ចរិតនេះលោកតាកងចាក់គាត់ជូនឲ្យខ្ញុំប្រើប្រាស់សម្រាប់ប្រសាទលោកបកគោជូនតាមរូបភាពអីដែរខ្ញុំទៅភ្នំព្រះសមាហ្នឹងទៅក្នុងដែលយើងបិទភ្នែកហ្នឹងជាឈើទេបាទជាឈើវែងមួយអញ្ចឹងទេញាក់ពីតាំងសមាធិមកវិញក៏ឃើញឈើចរិតហ្នឹងទៅខ្លាដំបងចាអូយកុំនេះបើគិតជាខ្លាវិញมันទូចទេណាអថញីឈ្មោលអថញីឈ្មោលគេហៅអថញីឈ្មោលពីដើមគេថាផ្លែអសង្ខៃអីគេនោះតែអសង្ខៃនោះតែប៉ុន្តែខ្មែរយើងគេហៅថាអថញីឈ្មោលប៉ុន្តែវត្ថុហ្នឹងធ្វើចេញពីអីដែរជាផ្លែឈើមកឲ្យលោកតាសិនអូខុងជួយបានឬមិនបានមកសាក់មើលបាទសាក់ចង់ដឹងមើលតើលោកតាជួយប្រសាទលោកម្នាក់នឹងបានអត់ជួយរឿងនឹងបានអត់ខ្ញុំមិនបាច់សួរថ្ងៃខែមិនបាច់សួរបើសិនជាឃើញមុខមិនបាច់សួរថ្ងៃខែហើយក៏មិនបាច់សួរឆ្នាំអីទាំងអស់ខ្ញុំមួយក៏អាចមានគ្រោះឬមួយក៏មានរឿងល្អឬមួយក៏មិនអញ្ចឹងឯងពូលោកមីងគាត់មកពឹងពររកបាទអញ្ចឹងគាត់មកពឹងពររកនេះគាត់ចង់ដឹងពីអីតាសិនអូខុងហ្នឹងគាត់នឹងតាំងសមាធិបើកភ្នែកទឹបតិចទឹបមើលអញ្ចឹងទៅក៏ខ្ញុំតាំងសមាធិមុនណាដីនឹងណែឯងទាំងទៅរយៈពេលតា3ខែអ្នកឯងនឹងបានចំណេញគុណ1ជា2ទៅទិញទៅសត្វតបានដូចក្តីម្ដងដែលយើងប្រាប់មែនគាត់យកបច្ច័យមកជូនបាទថាគាត់ដីដែរតែយកបច្ច័យមកជូនហ្នឹងបានដឹងមុខគាត់ហ្នឹងពីមើលអត់ឃើញរហូតភ្នែកឡើងប៉ាន់តាន់ពងមាន់មើលអត់ឃើញហ្នឹងបានន័យថាហើមចិត្តភ្នែកអស់ហើមឡើងលឹបអស់អាលីងហើមឡើងចេញទឹកតែពេលដែលខ្ញុំព្យាបាលរយៈពេលតែ3ថ្ងៃមិនព្យាបាលអីទេយើងដោះមុនអគុំមកគាត់ធ្វើទឹកមុននឹងឲ្យគាត់ចឹងទៅរយៈពេលតែ3ថ្ងៃគាត់ជាសះស្បើយបានទៅដល់ផ្ទះវិញទៅបាទសូមអនុញ្ញាតគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេមជំនោបានៅក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសពិសេសមួយរូបផងដែរដែលយើងមិនដែលធ្លាប់បានជួបទេពីមុនមកគឺជួបជាមួយនឹងអ្នកគ្រូបាទប៉ុន្តែយើងចង់ដឹងថាអ្នកគ្រូនឹងជើញមកពីខាងណាសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រែធម្មជាតិបាត់ទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកភ្លៀងដឹកដល់គេហាក់ថានភ្លៀងថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីស្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសួរចាជំរាបសួរបាទចឹងឯនេះមានកិត្តិយសខ្លាំងណាស់បាទអ្នកគ្រូផ្ដល់កិត្តិយសអញ្ជើញចូលរួមក្នុងកម្មវិធីខ្ញុំខ្ញុំសូមអនុញ្ញាតស្គាល់ឈ្មោះអ្នកគ្រូផងបាទចាជំរាបសួរលោកគ្រូឈ្មោះសិនសេរីម៉ៅស្នងបារមីលោកតាសិនអូខុងលោកគ្រូមកប្រសាទលោកលោកគ្រូមានភ្នែកទិព្វតិចទិព្វអាចមើលឃើញលោកគ្រូមកពីខាងភ្នំប្រសិទ្ធអូបារមីស្នងសិនអូខុងចាអាយ៉ា
កន្លងទៅឮតែស្នងខាងនេះស្នងខាងនៃលោកតានេះលោកតានោះថ្ងៃនេះបានជួបសិនអ៊ូខុងស្នងនោះស្នងខាងស្នងបារមីលោកតាសិនអ៊ូខុងលោកតាសិនអ៊ូខុងចាហើយមានភ្នែកទិបតិចទិបចាអ្នកគ្រូទាយទៅលើអីដែរកន្លងទៅអឺលោកតាទាយទៅលើមើលដូចថាមានកូនចៅលោកតាលោកពូលោកមីងគាត់មកពឹងពររកបាទអញ្ចឹងគាត់មកពឹងពករកនេះគាត់ចង់ដឹងពីអីដូចថាមកជួបលោកតាគាត់ចង់សួរថាគាត់នឹងមានត្រូវប៉ះពាល់ឬលើមន្តអាគមខ្មៅឬក៏ត្រូវអំពើគេអត់បាទពេលនោះក៏លោកតាសិនអ៊ូខុងនឹងគាត់នឹងតាំងសមាធិបើកភ្នែកទិព្វតិចទិព្វមើលតើកូនចៅដែលពឹងពររកនឹងត្រូវមន្តអាគមគេអត់បាទចាបើសិនជាត្រូវមន្តអាគមរបស់គេលោកតាសិនអ៊ូខុងនឹងរៀបចំវិធីដោះមន្តអាគមរបស់គេបាទតើបើសិនជាអត់ត្រូវមន្តអាគមទេគាត់ជាជំងឺធម្មតាបាទអញ្ចឹងលោកតាក៏ដំឡើងរិស័យសុចទឹកដំឡើងរិស័យឲ្យដើម្បីឲ្យកូនចៅទៅវិញសំណុកសុខសบายអញ្ចឹងអូស៊ីមានបានចារកស៊ីមានបានអញ្ចឹងទៅបាទពាក់ព័ន្ធនឹងការមើលគូព្រេងមើលអីហ្នឹងក៏នៅអ្នកគ្រូមើលបានដែរចាបាទរឿងតាក់តងជាមួយគូពេងគូស្គរហ្នឹងបើអ្នកខ្លះម៉ែឪគាត់មកអញ្ចឹងណាចាមកពឹងពងមើលដូចថ្ងៃខែឆ្នាំអញ្ចឹងទៅខ្ញុំអាចមើលបានបាទចាតែមើលឃើញហ្នឹងមើលឃើញតាមរយៈអីដែរអ្នកគ្រូតាមមើលឃើញតាមរយៈដែលគាត់អស់លោកគាត់សន្ធិដ្ឋលើខ្ញុំអញ្ចឹងណាគាត់បើកភ្នែកទិព្វឲ្យខ្ញុំដែលយើងតាំងសមាធិណាបាទចាតាំងសមាធិអញ្ចឹងទៅយើងក៏បើកភ្នែកទិព្វអញ្ចឹងទៅគាត់ពឹងពងថាកូនរបស់គាត់នេះឆ្នាំនេះឬក៏ឆ្នាំនេះត្រូវជាមួយគ្នាអត់គូនឹងគ្នាអត់បើបានជាជួបគ្នាហ្នឹងតើរកស៊ីមានបានអត់បាទអញ្ចឹងបើសិនជាអត់ត្រូវទេយើងត្រូវតែរៀបរាប់ប្រាប់គាត់ទាំងចែកចែកបាទចាវារឿងនេះវាត្រូវតែអញ្ចឹងហ្នឹងបាទអញ្ចឹងមានន័យថាបើសិនជាមានសិស្សគុណដែលគាត់ចង់ដឹងពីអីមួយមកមកពឹងពាក់ស្នាអាស្រ័យអ្នកគ្រូហើយបានលោកតាសិនអ៊ូខុងហ្នឹងគាត់ចូលសន្ធិដ្ឋឬក៏ស្នងដល់អ្នកគ្រូណោះអឺចំណែកខ្ញុំអឺអត់មានលោកតាអត់មានក្រងទេអញ្ចឹងចាដោយសារអីយើងតណពូជអូយើងតណពូជដូចថាតាខ្ញុំមកគាត់ក៏គ្រូដែរបាទគ្រូខាងគ្រូខាងក្បាច់គុណទៀតតែខ្ញុំធ្លាប់ដឹងណាបាទបាទតែខ្ញុំអត់កាត់អត់ទាន់ទេតែប៉ានិយាយប្រាប់តែពេលប៉ាគាត់គ្រូទៀតបាទចាតែពេលប៉ាចែកឋានទៅបានស្នងមកលើគ្រូខ្ញុំអូតែអញ្ចឹងយើងមិនបានក្រងបាត់អីទេគាត់ថាកូនចៅកូនសិស្សអីមកពឹងពរយើងគាត់ថាតាំងសមាធិបិទភ្នែកបើកភ្នែកទិព្វគាត់សួរពីអីយើងនឹងអាចដោះស្រាយរឿងនឹងប្រាប់គាត់បាទចាចង់មើលពីអីចង់មើលពីដីជាភូមិអីបាទចាចង់លក់ដីអឺលក់ដីធ្វើផ្ទះលក់ដីអីអញ្ចឹងណាបាទចាឬក៏លក់ខោតាមផ្សារចាលក់ខោតាមផ្សារអញ្ចឹងទៅបើកមករបររកស៊ីអីចឹងធ្វើការយើងទៅប្រុសព្រំបើកមុខបើកដំណាំងរិស័យដើម្បីឲ្យគាត់លក់ដូរដាច់ហ្នឹងបាទចាក៏ខ្ញុំអាចទៅបានដែរអូបាទហើយពេលខ្លះអឺបងប្អូនក៏នៅឆ្ងាយខ្ញុំចុះអាសាចុះតាមខេត្តគាត់ជិញទៅណាបាទចាលក់ដីលក់ដីសិតហិតតាហិតតាអញ្ចឹងណាបាទគាត់ឲ្យយើងនោះទៅរៀបចំឲ្យដីគាត់ឲ្យគាត់ឆាប់លក់ដូរឲ្យដាច់បាទតែពេលដែលកូនចៅដែលសាលោកតាទៅដល់ហ្នឹងក៏ជួយគាត់រៀបចំទៅគាត់លក់ដូរឆាប់ដាច់អញ្ចឹងណាបាទចា
ប៉ុន្តែមានកន្លងទៅមានបងប្អូនយើងខ្លះគាត់បានសំប្រកបដែរទេនៅពេលដែលជួបអ្នកគ្រូចាគាត់បានសំប្រកបខ្ញុំច្រើនណាចាពួកខ្ញុំប្រុសសាត់រឿងយូរដែរបាទប្រហែលឆ្នាំហើយអ្នកគ្រូយូរហើយនេះដូចជាយ៉ាងតិចណាក៏18ឆ្នាំជាងដែរបាទ72ទសវត្សចាចាអញ្ចឹងសង្ឃឹមថាសិស្សគុណដែលធ្លាប់ពឹងពាក់ស្នាក់អាស្រ័យអ្នកគ្រូនឹងអាចជួយខមមិនបច្ចៈនៅក្នុងកម្មវិធីយើងតិចផងបើសិនជាអ្វីដែលអ្នកគ្រូលើកឡើងហ្នឹងវាសំប្រកបដោយដែលអ្នកគ្រូបានបច្ចៈខាងដើមអញ្ចឹងការបើកផ្លូវការមើលលើករីស័យការមើលពីមុខរបរអីចឹងណាអ្នកគ្រូចាអញ្ចឹងខ្ញុំចង់វិលចូលដល់ការមើលរបស់អ្នកគ្រូវិញចាប៉ុន្តែមុននឹងចូលដល់ការទស្សន៍ទីនេះខ្ញុំចង់ដឹងរបស់របរប្រើប្រាស់របស់អ្នកគ្រូនេះឃើញមានច្រើនចាមិនដឹងថាជារបស់អីខ្លះហើយមានមុខងារអត្ថប្រយោជន៍ទៅលើអីខ្លះដែរបាទសូមអ្នកគ្រូជួយណែនាំម្ដងមួយម្ដងមួយចានេះឈើចរិតនេះលោកតាកងចាក់គាត់ជូនឲ្យខ្ញុំប្រើប្រាស់សម្រាប់ប្រុសសត្វលោកបាទទៅកន្លែងណាឲ្យខ្ញុំនឹងមានអំណាចបាទចាអញ្ចឹងពួកខ្ញុំស្នងបារមីលោកតាសិនលោកខុងអញ្ចឹងគឺតំណាងអ្នកក្រៀតនឹងគឺសិស្សប្អូនបាទចាអញ្ចឹងគាត់នៅជាមួយខ្ញុំដើម្បីថែជួយខ្ញុំថែរក្សាខ្ញុំដើម្បីជួយខ្ញុំប្រុសសត្វលោកបាទចាតំណាងសិស្សច្រត់ហ្នឹងណាឈើនោះធ្វើពីអីដែរឈើនោះធ្វើពីឫសឈើកញ្ញុំហ្មងអត់មានឫសឈើកញ្ញុំចាឫសខ្ញុំសុំកាន់តិចបានចាកាន់ចាអូយកញ្ញុំឈើធ្ងន់ណាចាឈើធ្ងន់ណាបាទមានអំណាចមើលលោកវិធីកោបកាន់ចឹងនេះមើលខ្ញុំដើរកាត់ភូមិតាមផ្លែតកាន់ឈើជាន់អីរត់ខ្ទេចអ្នកភូមិឃើញរដ្ឋីដែលជះណាអ្នកគ្រូបាទលោកតាអីលោកតាកងចាក់ចាលោកតាកងចាក់ហ្នឹងលោកឋិតនៅខាងណាវិញលោកតាកងចាក់ហ្នឹងគាត់នៅភ្នំព្រះសម័យណោះអូចាហើយលោកប្រទៀនហ្នឹងមិនទៅពេលដែលខ្ញុំទៅភ្នំព្រះសម័យហ្នឹងណានៅក្បែរឡាវអញ្ចឹងឯងអញ្ចឹងណាបាទចាខ្ញុំទៅហ្នឹងគាត់ឃើញខ្ញុំមានអបនិស្ស័យជាមួយខ្ញុំបាទតទៅអញ្ចឹងគាត់ថាចៅយកឈើច្រត់នេះសើប្អូននេះយកទៅថែរក្សាមួយផងបាទថាខ្ញុំក៏ទទួលយកមកថែរក្សាមកដើម្បីឲ្យជួយជាកម្លាំងជួយជាបារមីដើម្បីជួយប្រុសសត្វលោកដើម្បីតិចតជុំក្នុងកន្លែងអាសនៈរបស់ខ្ញុំអញ្ចឹងណាបាទចាពេលដែលបកគលជូនអ្នកគ្រូនោះបកគលជូនតាមរូបភាពអីដែរអបកគលតាមរូបភាពហ្នឹងដូចជាឈើម្ដើមទេអញ្ចឹងយ៉ាងអញ្ចឹងណាដូចជាឈើវែងអញ្ចឹងទេបាទតែពេលឲ្យខ្ញុំលើកយកមកដូចខ្ញុំអត់ដឹងខ្លួនអីមិនពុបហ្នឹងណាបាទតែពេលអញ្ចឹងក៏ខ្លាចជាឈើជ្រត់ឲ្យខ្ញុំអញ្ចឹងហ្មងខ្លាចជារូបនាគអញ្ចឹងចាចាឲ្យហ្នឹងគឺឲ្យបកគលជូនហ្នឹងគឺក្នុងយុសពឬក៏ពេលដែលធ្វើសមាធិពេលនោះខ្ញុំទៅភ្នំព្រះសម័យហ្នឹងទៅពុកម៉ែតាយាយក៏នៅក្រោមទេប៉ុន្តែខ្ញុំឡើងកពូលចង់និយាយអញ្ចឹងណាឡើងរុនហងនៀកតែពេលអញ្ចឹងខ្ញុំក៏ទៅក៏ដូចយើងតាំងសមាធិកន្លែងដូចតាតជាតជុំយើងគួយតាំងសមាធិអញ្ចឹងគាត់ឲ្យឃើញជារូបរាងលោកតាក៏ប្រាប់តាលោកតាកងជុំអញ្ចឹងណាលោកតាកងចាក់លោកតាកងជុំអញ្ចឹងណាគាត់បកគលឲ្យអញ្ចឹងឲ្យទៅថែរក្សាទៅដើម្បីជួយប្រុសសត្វលោកអីអញ្ចឹងណាតែគាត់ក្នុងដែលយើងបិទភ្នែកនឹងជាឈើទេបាទជាឈើវែងមួយអញ្ចឹងទេតែតែពេលយើងបត់យើងថាភ្នាក់ពីតាំងសមាធិមកវិញក៏ឃើញឈើច្រត់នឹងទៅក៏ទទួលយកមកថែរក្សាមកភ្នំព្រះសម័យនឹងស្ថិតនៅកន្លែងណាវិញនៅក្បែរឡាវនៅក្បែរឡាវចា
ភ្នំព្រះសម័យហ្នឹងជាឈ្មោះមួយចាមែនភ្នំព្រះសម័យយើងភ្នំហៅថាភ្នំសនេរុហ្នឹងទេមែនភ្នំហ្នឹងណាអត់ទេហ្នឹងភ្នំព្រះសម័យនៅក្បែរឡាវនឹងប៉ុន្តែឡាវនៅកាន់កាប់ខ្មែរហ្នឹងបានន័យថានៅប្រទេសឡាវហ្នឹងមានឈ្មោះភ្នំមួយឈ្មោះភ្នំព្រះសម័យតែព្រំដែនរបស់យើងទេបាទបាទកុំឲ្យទស្សនិកជនគាត់ស្ដាប់ច្រឡំថាភ្នំព្រះសម័យអ្នកវិទ្យាសាស្ត្រទៅម្ដងផងអត់ទេឡានយើងធ្វើដំណើរទៅបានតែគាត់ទៅឆ្ងាយបាទពីម៉ោងពីយើងនេះម៉ោង4ម៉ោង4ភ្លឺទៅដល់នោះម៉ោង6ល្មមបាទអត់ទេខ្ញុំលើកឡើងនេះក្នុងន័យថាភ្នំព្រះសម័យណាដែលយើងជឿនឹងនិយាយថាភ្នំគុណម៉ែធំជាងភ្នំព្រះសម័យហ្នឹងហើយហ្នឹងហើយហើយភ្នំព្រះសម័យនៅកណ្ដាលទ្វីបទាំង4ចាខ្ញុំស្មានតែអ្នកគ្រូនឹងទៅដល់ខាងនោះហើយមានតែខ្ញុំណាខ្ញុំខ្លាចប្រិមិត្តយើងគាត់ស្ដាប់ទៅច្រឡំតែនេះគ្រូខ្លាំងបានទៅដល់ភ្នំព្រះសម័យហើយបានឈើច្រត់ហ្នឹងណាតាមពិតភ្នំព្រះសម័យហ្នឹងគឺស្ថិតនៅក្នុងប្រទេសឡាវមែនប្រទេសឡាវទេតែគាត់ថាប្រទេសខ្មែរនឹងយើងទេប៉ុន្តែជាប់ព្រំដែនឡាវអូជាប់ព្រំដែនឡាវចាតែពេលយើងទៅដល់ភ្នំព្រះសម័យហើយយើងអាចទៅដើរលេងនៅជ្រោះនិមិត្តស្ិតថាជនជាតិខ្មែរយើងជាមួយឡាវគាត់លក់ដូរលក់អីអញ្ចឹងណាបាទចានៅខាងហ្នឹងហើយជើច្រត់នេះមានអនុភាពទៅលើអីខ្លះដែរមានអនុភាពហ្នឹងការពារយើងបានច្រើនណាចង់និយាយអញ្ចឹងពេលដែលអ្នកអាក្រក់គាត់ប៉ះពាល់ឬក៏អីខ្ញុំអត់នៅអញ្ចឹងណាបាទជួនកាលយើងមកហ្នឹងឃើញពុបនៅហ្នឹងហ្មងឃើញជារូបនាគសនៅហ្នឹងហ្មងអូចាតែខ្ញុំអត់ប៉ះអញ្ចឹងអត់អីណាអត់អីទេពូខ្ញុំឲ្យប៉ះពណ៌អត់អីទេបាទក្រែងលូដល់ខ្ញុំប៉ះអញ្ចឹងទៅគាត់ខឹងគាត់ប្រកាន់អត់ប្រកាន់ទេបាទអញ្ចឹងអរគុណណាអានេះសម្រាប់ឈើច្រត់ចារូបនេះឲ្យចោះរឿងបន្ទាប់ទៀតអ្នកគ្រូរបស់បន្ទាប់ទៀតរបស់បន្ទាប់នេះទាំងអស់នេះសល់ពីដូនតាខ្ញុំមកទេណាអញ្ចឹងចាសល់ពីតាទុកឲ្យប៉ារបស់ខ្ញុំប៉ារបស់ខ្ញុំក៏ទុកមកដល់ខ្ញុំហ្នឹងចង់និយាយតែអញ្ចឹងណាបាទហ្នឹងមានស្អីដែរអ្នកគ្រូអានេះគាត់ថាចកោមខ្លាប៉ុន្តែខ្លាតបងគាត់ថាអញ្ចឹងណាតែខ្ញុំលឺតាមគាត់ទេប៉ុន្តែបើសិនជាអ្នកអមមានឧបនិស្ស័យជាមួយគាត់អ្នកស្នងវិញណាពេលគេទៅភ្នំទៅអីគេភ្លុំចាបាទចាអ្នកដែលមានបរិស័យគេភ្លុំទៅដូចកាចែយើងអញ្ចឹងណាសត្វអសេរពឹសទៅប្រមាណអត់ហ៊ានមកក្បែរគាត់ទេហ្នឹងគាត់ធ្លាប់ប្រាប់ណាតែប៉ាភ្លុំលឺភ្លុំទៅដូចយើងភ្លុំកាចែអញ្ចឹងថាលួចលួចតែសត្វអសេរពឹសទាំងប្រមាណអត់ហ៊ានមកក្បែរទេចកោមខ្លាដំបងខ្លាដំបងចាអូចកោមនេះបើគិតជាខ្លាវិញមិនទូចទេណាចាធំធំហ៎ចាដោយសាររូបគាត់ខ្មៅបែបនេះដោយសារខ្ញុំប្រុសសត្វលោកហ៎គេត្រូវមន្តគមគេហៅថាត្រូវអំពើគេហ៎បាទជន់ឡើងហើមជើងអញ្ចឹងទៅខ្ញុំយកគាត់ហ្នឹងចាក់ជើងតែពេលចាក់ជើងទៅគាត់បើកចិត្តពឹសគេហៅថាចិត្តមុនខ្មៅនេះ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 ខ្មៅទាំងអស់នេះអញ្ចឹងនេះខ្មៅដូចយើងលាបជូតនោះគាត់អត់ទាន់មានកម្លាំងឡើងវិញអញ្ចឹងណាតាំងពីកាលពីមុនឡើងស្អាតថេអញ្ចឹងណាបាទចាតែគាត់ប្រុសគាត់ជួយបន្សាបពឹសគេហៅថាពឹសអញ្ចឹងណាពួកដែលគេធ្វើអំពើចាក់អញ្ជុលចាក់អីដោតទៅលើបាត់ជើងណាបាទជាកូនខ្លាដំបងចុះបន្ទាប់ទៀតនេះគូនេះនេះពីដុំនឹងខ្ញុំធ្លាប់ប៉ាប្រាប់ថាគុជនិគរេជតំណាងគុជនិគរេជគុជនិគរេជចាគាត់ថាតំណាងប៉ុន្តែយើងអត់ដឹងថាពិតប្រកបយើងក៏អត់ដែរស្គាល់ដែរអញ្ចឹងណាបាទប៉ុន្តែតំណតកូលមកដូចគ្នា
ហើយខ្ញុំក៏មិនដែលបានទៅសួរគេថានេះជាស្អីប្រកបខ្ញុំមិនដែលសួរទេបាទស្អាតចាគាត់ថាប្រែពណ៌តែពេលយើងកាន់អញ្ចឹងទៅប្រែពណ៌យើងដាក់នឹងប្រែពណ៌វិលទឹះបាទហើយដល់ពណ៌ហ្នឹងក្លាប់ដេញក្លាប់ដេញជន់ពេលដែលយើងជន់កាយយើងឃើញអស់លោកនឹងគួយតាំងសមាធិនៅក្នុងនឹងទៀតអូដូចថាយើងគួយតាំងសមាធិអញ្ចឹងស្លៀកសនៅក្នុងកដាលឹងត្មងអញ្ចឹងឯងអញ្ចឹងណាបាទចាប៉ុន្តែក៏ខ្ញុំមិនដឹងថាគុជនិកគ្រីបពីប្រកបក៏អត់ដឹងដែរតែថារសា3ជំនាន់មកដល់ខ្ញុំហើយចឹងវិញអញ្ចឹងណាតែគាត់ប្រាប់ប៉ាប៉ាប្រាប់តបតគ្នាមកអញ្ចឹងចឹងនេះស្អីទៀតអ្នកគ្រូអឺនឹងគេហៅថាអឋានអឋានញីឈ្មោលអឋានញីឈ្មោលគេហៅអឋានញីឈ្មោលពីដើមគេថាផ្លែអសង្ខៃអីគេនោះតែអសង្ខៃនោះតែប៉ុន្តែខ្មែរយើងគេហៅថាអឋានញីឈ្មោលប៉ុន្តែវត្ថុនឹងធ្វើចេញពីអីដែរវត្ថុនឹងអត់មានដឹងថាធ្វើពីគេថាជាផ្លែឈើអញ្ចឹងពីមុនប៉ាគាត់ធ្លាប់ប្រាប់ថាប៉ាស្អីគេបើរឿងដូចបោះស្រីដូចបោះប្រុសហ្នឹងបាទគាត់ថាអឋានញីឈ្មោលប៉ាក៏ដឹងដែរតែឮតែតាឯងប្រាប់ថាគាត់បានមកពីមិត្តភ័ក្ដិគាត់ស្នងចិនអញ្ចឹងណាគឺថាតាទួតគាត់រឿងខាងក្បាច់វិជាគុណបោះដូនតាយើងអញ្ចឹងណាតែបើផ្លែឈើក៏អត់អាចຕົកយូរដល់ប៉ុណ្ណឹងចាតែខ្ញុំធ្លាប់កោសមើលដែរប៉ុន្តែវាអត់ចេញជាអីឈើក៏មិនមែនឈើដូចសាច់អាផ្លែឈើយើងស្ងួតមានតសៃបាទបាទចានឹងតែបើសិនខ្ញុំថែរក្សាមកដល់ខ្ញុំ45ឆ្នាំបាទនៅប៉ា63ឆ្នាំដែលគាត់ស្លាប់ចានេះអីដែរអ្នកគ្រូហ្នឹងប៉ាគាត់ថាចាយកាច់ដំរីប៉ុន្តែនៅជាប់តគៀមណាបាទចាចាយកាច់ប៉ុន្តែវាមានពីរធឺណាហ្នឹងណាបាទវាមានអាមួយទៀតដូចបោះមនុស្សប្រុសអញ្ចឹងណាបាទចាប៉ុន្តែខ្ញុំអត់យកមកទេព្រោះវារៀងដូចពេកជិលទៅដូចមែនតើមិនដូចពិតទេបាទអត់នឹងចាំមើលនេះខ្ញុំចុះទៅមើលខ្លួនឯងផ្ទាល់ក៏បានណាពេលណាណេថតចប់អីចឹងណាចាបាទឲ្យមើលបានតែក៏មើលកំអៀនណាពីរបស់ខ្លួនឯងចឹងណាបាទនេះភ្លុកដំរីមិនភ្លុកទេអាភ្លុកដំរីនៅខាងក្រៅអាភ្លុកដំរីយើងឃើញនៅខាងក្រៅពីបាទអាចាកាច់វានៅជាប់គៀមចាតែនេះប្រហែលជាបោះដំរីញីតែមើលអត់ទេមានញីមកគូហ្នឹងទូបោះញីក៏ដែរបោះឈ្មោលក៏ដែរគឺតំណាងវែងមួយខ្លីមួយគឺមានញីឈ្មោលរបស់គេគូអញ្ចឹងហ្មងអូចាចាំមួយនេះអ្នកគ្រូមួយហ្នឹងតគៀមហ្នឹងតគៀមតគៀមដំរីតែខ្ញុំប្រុសសัตว์លោកខ្ញុំកោះជាទឹកមុនជាទឹកអីដើម្បីអឺតំឡាងរិស័យដើម្បីឲ្យឈើជាថ្នាំដើម្បីឲ្យមនុស្សកូនចៅកូនចាប់កូនព្រៀបនឹងផឹកបាទចាចឹងទៅគាត់យូរយូរទៅអាលងចឹងទៅបាទចឹងបានន័យថាវត្ថុទាំងអស់នេះគឺមានអាយុកាលចូលចង់100ឆ្នាំហើយ100ឆ្នាំហើយបើ3តណទាំងខ្ញុំហើយបើខ្ញុំ45បាទចាបើប៉ា63ក៏ទៅបាត់ហើយអូប៉ា63ក៏ទៅតាំងពីយូរហើយបាទទៅតាំងពីខ្ញុំអាយុ12ឆ្នាំមកហើយបាទចឹងសរុបមកវិញវត្ថុទាំងអស់នេះអាចជួយអីបានខ្លះទៅដល់មនុស្សម្នាទូទៅចាវត្ថុទាំងអស់នេះអឺភិកច្រើនតោះតាមានអាគុំដែលត្រូវអំពើគេខាងខាងបានខ្ញុំយកតាមមុខងារគាត់ហៅមុខហៅមាត់ត្រូវអំពើគេខ្លាំងណាបាទចេះខ្លាំងដល់តណៈតហើមជើងហើមដៃហើមមុខហូរទឹកភ្នែកមកអញ្ចឹងខ្ញុំប្រើនេះចាក់ជើងបាទចាប្រើផ្សាប់ពីជើងណាបាទតែនេះខ្ញុំចាក់ជីបចរយើងពីលើបាទចឹងឯងអញ្ចឹងណាតែពេលអស់ភារកិច្ចរបស់គាត់ខ្ញុំដាក់លើអាសនៈដើម្បីដាក់ក្នុងផ្ទះដើម្បីតិចតជុំរកស៊ីមានបានរបស់អស់ហ្នឹងគឺការពារក្នុងផ្ទះការពារគ្រប់បែបយ៉ាងទាំងអស់បាទ
ចឹងមានន័យថាវត្ថុទាំងអស់នេះមិនមែនតែគ្រូសម័យកាលឥឡូវនេះទេដែលជឿទៅលើវត្ថុស័ក្តិសិទ្ធិទាំងអស់ហ្នឹងសម្បីតែចាស់ចាស់ជំនាន់ដើមក៏គាត់តែងតែថែរក្សាហើយជឿជាក់ទៅលើវត្ថុទាំងអស់នេះចា៎ប៉ុន្តែកម្រិតការពិតនៅការពិតនៅក្នុងកម្រិតណាអាហ្នឹងទាល់តែប្រជាពលរដ្ឋឬក៏ពុទ្ធបរិស័ទហ្នឹងសាក់លបងដោយខ្លួនឯងសាក់លបងខ្លួនឯងខ្លួនឯងធ្លាប់មានបញ្ហាអីមកឲ្យលោកតាសិនអុកខុងជួយបានឬមិនបានមកសាក់មើលមើលបាទសាក់ចង់ដឹងមើលតើលោកតាជួយប្រុសសត្វលោកម្នាក់នឹងបានអត់ជួយរឿងនឹងបានអត់បាទចា៎អញ្ចឹងកន្លែងលោកតាដែលអាចទទួលសិស្សកូនហ្នឹងនៅកន្លែងណាដែរគ្រូកន្លែងលោកតាទទួលមើលសិស្សឬក៏ទទួលមើលពុកម៉ែបងប្អូនហ្នឹងនៅម្ដុំសាបឹងត្បែកផ្លាសាបាទម្ដុំបឹងត្បែកផ្លាសាចានៅផ្សារនៅម្ដុំសាបឹងត្បែកផ្លាសានៅជាប់ផ្សារហ្នឹងតែម្ដងខ្លាចគាត់មករត់ឃើញខ្លាចគាត់មកអត់ឃើញបើគាត់មកអត់ឃើញគាត់អាចតេតាមលេខទូរស័ព្ទឬក៏តាមផេកឬក៏លេខតាម Telegram ក៏បានបាទជួយប្រកាសបន្តិចទៅលេខទូរស័ព្ទ07 38 77 79បាទ07កុត38 77 79បាទលេខ07កុតគឺលេខ Telegram បាទចា៎ page page របស់លោកតានឹងគឺឈ្មោះបារមីលោកតាសិនអ៊ូខុងបាទចា៎ page របស់លោកតាដាក់រូបឲ្យដែរអ្នកគ្រូដាក់រូបលោកតាផ្ទាល់លោកតាផ្ទាល់ណាចា៎បាទអញ្ចឹងបើសិនជាលោកអ្នកចង់ទំនាក់ទំនងពឹងពាក់ស្នាអាស្រ័យជាមួយអ្នកគ្រូដែលស្នងបារមីលោកតាសិនអ៊ូខុងនោះសូមអញ្ជើញដំណាក់ដំណងតាមប្រព័ន្ធលេខទូរស័ព្ទនិងផេកដូចអ្វីដែលអ្នកគ្រូបានប្រកាសខាងដើមខ្ញុំបន្ទាប់តនេះខ្ញុំចង់ឲ្យអ្នកគ្រូជួយធ្វើតេស្តខ្ញុំបន្តិចចា៎ដែលថាចេះមើលណាចា៎មើលហ្នឹងមើលបាតដៃឬក៏មើលពីទម្រង់តណាមើលនេះបើខ្ញុំមើលបើខ្ញុំមើលបាទចា៎ខ្ញុំមិនបាច់សួរថ្ងៃខែមិនបាច់សួរបើសិនជាឃើញមុខមិនបាច់សួរថ្ងៃខែហើយក៏មិនបាច់សួរឆ្នាំអីទាំងអស់បាទចាគ្រាន់តែមើលទម្រង់មុខហើយយើងតាំងសមាធិមើលទៅបានហើយដឹងថាចង់សួរពីអីចង់ពីអីមើលឲ្យបានបាទចាំមិនបាច់ថ្ងៃខែឆ្នាំទេអត់យល់ទេប៉ុន្តែប្លែកពីគ្រូមួយចំនួនគាត់មកគាត់ច្រើនតែសួរកើតឆ្នាំណាអីចឹងទៅចាខ្ញុំអត់ទេថ្ងៃណាហើយឈ្មោះអីហើយពេលណាសួរថាមានគ្រូសាហើយនៅទៀតណៃដល់សួរអលីបានចាប់ដើមទីបើខ្ញុំមកតែខ្ញុំចង់សួរមុនថាបើសិនជាគ្រូនឹងប្រកែស័ក្តិសិទ្ធិមែនមើលតាមរយៈចឹងមកយើងកើតឆ្នាំអីចាសួរទៅចង់ឲ្យទីនឹងឈ្មោះទៀតបើឈ្មោះខ្ញុំស្គាល់ទីឈ្មោះបាច់ចាំខ្ញុំទោះស្គាល់ឬមិនស្គាល់បាទអត់អីទេប៉ុន្តែបើសិនជាទេតាមទូរស័ព្ទសុំស្គាល់ឈ្មោះបាទសុំតែឈ្មោះទេតែបើសិននៅមុខតាន់អញ្ចឹងមិនបាច់ចាំសួរថ្ងៃខែឬក៏ឈ្មោះទេបើថតដាក់ក្នុងចិត្តហើយគេហៅថាថតដាក់ក្នុងចិត្តបន្តសមាធិមើលឲ្យបានពីព្រោះពុកម៉ែបងប្អូននៅទីឆ្ងាយនៅដល់កន្លែងណានៅស្រុកណាក៏ដោយក្រៅប្រទេសក៏ដោយចង់ឲ្យលោកតាសិនអ៊ូខុងទូទាយឲ្យនឹងមើលពីការរកស៊ីបាទអាចមើលបានអាចសួរបានប៉ុន្តែកន្លងទៅមាននេះអ្នកគ្រូអ្នកនៅសពក្រៅមានមើលមានតាម Telegram ឬក៏តាមផេកបាទចាគាត់សួរច្រើនហើយខ្ញុំក៏ឆ្លើយតបទៅច្រើនណាស់ចា
មានអ្នកនៅខាងអាមេរិកខ្លះទៅកាណាដាខ្លះទៅនៅថៃខ្លះទៅចានៅខាងកាប់ខ្មែរកម្ពុជាក្រមយើងខ្លះទៅអញ្ចឹងមិនមែនជឿតែខ្មែរយើងនេះណាអ្នកនៅអាមេរិកមិនជឿដែរណាចាគាត់ជឿហើយគាត់សួរបាទហើយយើងក៏ឆ្លើយតាមដែលយើងដឹងគាត់សួរយើងអញ្ចឹងគាត់យើងឆ្លើយទៅតាមដែលយើងមើលឃើញបាទចាអញ្ចឹងខ្ញុំគិតថាមុនហ្នឹងខ្ញុំគិតថាចង់ឲ្យអ្នកគ្រូមើលវាខ្ញុំបើណាខ្ញុំខ្លាចដល់ច្បាស់ពេកទៅខ្លាចហែកគេខ្ញុំអស់អត់ហែកទេឥឡូវខ្ញុំសុំដូរដាក់កាមេរ៉ាខ្ញុំម្នាក់វិញហើយជួយមើលកាមេរ៉ាខ្ញុំវិញមកកាមេរ៉ាគួយទៅណាឥឡូវខ្ញុំមិនបាច់ថាមើលខ្ញុំទេខ្ញុំឲ្យមើលខាងកាមេរ៉ាខ្ញុំវិញណាគ្រូណាយើងពិសោធន៍ផ្ទាល់ឲ្យទស្សនិកជនគាត់បានមើលអញ្ចឹងឲ្យគាត់តំណាងខ្ញុំចុះហើយខ្ញុំមើលថាគាត់ចង់មើលពីអីអានឹងសួរទៅអ្នកគ្រូខ្លួនឯងណាតោះចាឥឡូវចាទៅអ្នកគ្រូថាចង់ដឹងពីរសីរបស់ខ្ញុំចាចាប់ពីពេលដែលខ្ញុំថ្ងៃហ្នឹងរហូតដល់ចុងឆ្នាំដាច់ឆ្នាំហ្នឹងចាវាសីឡើងអត់មួយក៏អាចមានគ្រោះឬមួយក៏មានរឿងល្អឬមួយក៏មិនអញ្ចឹងឯងអញ្ចឹងសូមលោកប្អូនចាំមកផ្លែតខ្ញុំតាំងសមាធិបើកភ្នែកទឹកមើលឲ្យលោកប្អូនមកផ្លែតបាទបើតាមខ្ញុំតាំងសមាធិមើលមិញរិស័យមិនមែនទប់ឥឡូវទេតាំងពីខែ1ដើមឆ្នាំមកហើយខែ1ដើមឆ្នាំមកហើយចង់និយាយថាអ្វីដែលយើងចង់ប៉ងចង់ធ្វើអ្វីមួយចង់ធ្វើដំណើរទៅណាមួយរកស៊ីអ្វីមួយរិស័យអត់ឡើងទេគឺដាក់គេហៅថាឆុងណាអញ្ចឹងវាឆុងតែពេលវាឆុងអញ្ចឹងយើងធ្វើអីក៏អត់ស៊ឺរលូនដែរចឹងអញ្ចឹងទោះរឿងផ្ទាល់ខ្លួនក៏ដោយរឿងផ្ទាល់ខ្លួនក៏ទៅដឹងថារឿងអីហ្នឹងណាចាយើងអត់ហែកអត់បានទេគេហៅថារឿងផ្ទាល់ខ្លួនអញ្ចឹងរឿងផ្ទាល់ខ្លួនហើយនឹងការមុខរបររកស៊ីខ្លួនអញសឹងថាអត់ហ៊ានទេមួយមកគ្រប់ចឹងអញ្ចឹងណាវាមកគ្រប់វាអត់សល់ទេក្នុងឆ្នាំនេះរហូតដល់ចុងឆ្នាំអញ្ចឹងបើសិនជាលោកប្អូននៅក្បែរផ្ទះលោកប្អូនមានពតមានប៉ាអីអាចសិលក្រោយអីអាចទៅឲ្យលោកបងលោកតាសុចទឹកឲ្យចឹងយ៉ាងចឹងឲ្យលោកបងលោកតាគាត់សុចទឹកឲ្យដំឡើងរិស័យឲ្យយើងទៅកុំឲ្យយើងអារិស័យដាក់រកអីមិនបានអីមិនបានហ្នឹងណាអាប់វាចាប់ទៅនំទៅពេលដល់សិលក្រោយបងដំឡើងរិស័យឲ្យគឺអ្វីគ្រប់យ៉ាងគឺរលូនទាំងអស់គឺឡើងវិញនេះជារឿងពិតចាអញ្ចឹងយើងពិសោធន៍តែប៉ុណ្្នឹងបានណាចាបាទអញ្ចឹងអរគុណច្រើនចាអរគុណខ្ញុំមានសំណួរមួយទៀតចង់ជំរាបសួរទៅអ្នកគ្រូក៏ដូចជាការវិលងាកថយក្រោយបន្តិចចង់ដឹងថាការដែលអ្នកគ្រូមើលទៅលើសពសត្វហ្នឹងមើលតាមរយៈបែបណាដែរដែលខ្ញុំមើលប្រសត្វលោកហ្នឹងណាបាទចាប្រសត្វលោកហ្នឹងជួនកាលពុកម៉ែបងប្អូនគាត់មកពឹងពើរកមើលបាទចាពឹងពើរកមើលហ្នឹងជួនកាលពេលដែលគាត់មកជួបខ្ញុំបាទចាគាត់ឲ្យខ្ញុំមើលរូបគាត់ចឹងមើលរូបគាត់ឲ្យគាត់ឲ្យខ្ញុំនឹងមើលរូបគាត់មើលរូបនឹងរូបថតឬក៏រូបផ្ទាល់អត់ទេអ្នកឈឺនឹងមកផ្ទាល់បាទបាទចង់ដឹងថាអ្នកឈឺនឹងអ្នកកូនចៅមកមើលនឹងតើគាត់មានត្រូវអំពើគេអត់បាទអញ្ចឹងគាត់ឲ្យខ្ញុំជួយមើលអញ្ចឹងខ្ញុំក៏តាំងសមាធិបាទបើកភ្នែកទឹកជាទឹក
ចង់យ៉ាងអញ្ចឹងណាបាទអញ្ចឹងក៏ខ្ញុំមើលទៅក៏អ្នកខ្លះគាត់គាត់ខុសកងម៉ាបាទអ្នកខ្លះគាត់ខុសគ្រូបាជាយបាទចាអ្នកខ្លះទៅគាត់ត្រូវមុនអាគុំខ្មៅរបស់គេអញ្ចឹងទៅអញ្ចឹងទៅក៏លោកតាជួបរឿងអញ្ចឹងក៏លោកតាជួយប្រុសត្រូវដោះក៏លោកតាដោះត្រូវលើកឫស្សីក៏លោកតាលើកបាទលោកតាសនុខុងក៏អត់មានប្រកាន់ថាជារឿងអីជារឿងអីទេឲ្យតាកូនចៅមកពឹងពោករកគឺជួយបានទាំងអស់បាទចាចុះពាក់ព័ន្ធទៅនឹងការលក់អចលនៈទ្រព្យដូចជាផ្ទះដូចជាដីអីហ្នឹងអ្នកគ្រូអាចមើលឃើញទេថាតើការលក់ទៅហ្នឹងវាមានផលចំណេញឬក៏វាមានផលប៉ះពាល់អីអាចដឹងមុនចឹងដែរទេអឺរឿងនេះខ្ញុំដឹងចឹងអញ្ចឹងប៉ុន្តែបើសិនជាមិនមានបងប្អូនគាត់ពឹងពោរកមើលថាគាត់ចង់ទៅទិញដីកន្លែងហ្នឹងបាទឬក៏ម្ដុំហ្នឹងបាទចឹងគាត់មុនទៅទិញគាត់រកយើងមើលសិនអូបាទចឹងគាត់រកយើងមើលថាដីនៅភូមិនេះកន្លែងនេះតើខ្ញុំទិញទៅពីអ្នកប្តីប្រពន្ធខ្ញុំទិញទៅអាចចំណេញឬក៏ខាតបាទបាទចឹងទៅក៏ខ្ញុំតាំងស្មារតីមុនណាដីនឹងណែឯងទិញទៅរយៈពេលតា3ខែណែឯងនឹងបានចំណេញគុណ1ជា2អូបាទតែពេលដែលដូចខ្ញុំប្រាប់គាត់អញ្ចឹងទៅគាត់ក៏យល់ស្របថាទៅទិញទៅសត្វតបានដូចក្តីម្ដងដែលយើងប្រាប់មែនប្រាប់គាត់ចឹងចាមូលហេតុនេះបានជាខ្ញុំដឹងគាត់យកបច្ច័យមកជូនបាទថាគាត់ដីដែរតែយកបច្ច័យមកជូននឹងបានដឹងថាគាត់ធ្វើតាមការណែនាំរបស់អ្នកគ្រូចាបាទមួយទៀតអ្នកគ្រូបើសិនយើងចង់បើកកន្លែងរកស៊ីអីចាំបាច់ត្រូវមើលដែរអត់ទេបើសិនយើងចង់បើកកន្លែងរកស៊ីចឹងឯងទូចក្តោយធំក្តោយបាទចាយើងចង់ឲ្យបើកហើយឲ្យមានភ្ញៀវចូលច្រើនឲ្យយើងលក់ដោះដាច់បាទអាហ្នឹងក៏យើងអាចទៅរួចក៏យើងអាចទៅបើកមុខបើកមាត់ឲ្យបានដែរចាបើយើងអត់បើកសុំកន្លែងបើករកស៊ីយើងក៏បើកទៅចោះមុខបច្ចោះមាត់ចង្ងេងចឹងណាគេហៅថាដាក់ស្នែមុខដាក់ស្នែមាត់ចឹងទេក៏អត់មានភ្ញៀវចូលច្រើនដែរមួយមួយចឹងណាតែបើយើងបានបច្ចោះស្នែមុខស្នែមាត់ឲ្យព្រមទាំងប្តីប្រពន្ធបើកកន្លែងរកស៊ីឲ្យទៀតទៅវាអាចនឹងមានភ្ញៀវច្រើនចាលោកដោះដាច់ហ្មងចឹងមានន័យថាអ្នកគ្រូក៏ចេះដាក់ស្នែដែរណាចាអត់មានមុនស្នែគឺដាក់មកដឹងតែមានណាចាដឹងតែមានណាខ្ញុំមិនដាក់ត្រូវទេតែដាក់ត្រូវឯងចឹងយើងមើលថតចាប់អូពឹងអ្នកគ្រូដាក់តិចគីឡូបានអ្នកសុខក្រៃណាគេចាប់អារម្មណ៍អញ្ចឹងចាបែកដាក់ទេក៏ឥឡូវវាមានហើយឯមុខហ្នឹងឥឡូវហ្នឹងចាវាមានមុខមានមុនស្នែអូខ្ញុំស្មានមានអីមិនខំមកបុកពោះអឺចំណុចមួយទៀតខ្ញុំចង់ដឹងពីបទពិសោធន៍របស់អ្នកគ្រូកន្លងទៅហ្នឹងដែលធ្លាប់ទទួលសិស្សគុណឬក៏មើលអ្នកជំនាញហ្នឹងហើយកន្លងទៅធ្លាប់មានប្រសិទ្ធភាពឬក៏មានអ្នកបានជួបអ្នកគ្រូដែរអត់ទេរាល់អ្នកជំងឺរាល់អ្នកជំងឺដែលខ្ញុំមានបបិសោផ្ទាល់ខ្លួនបាទវាមានផៃជាកន្លះខែមុនហ្នឹងកន្លះខែឥឡូវហ្នឹងឥឡូវហ្នឹងបងបាទអឺមានបងស្រីម្នាក់គាត់មកពីខាងកំពង់សោមណាបាទចាគាត់មកពីខាងកំពង់សោមហ្នឹងគាត់មកហ្នឹងលក្ខណៈថាមុខគាត់ហ្នឹងហើមឡង់ពូដៃជើងក៏ហើមអឺជើងក៏ហើមទាំងអស់ហើមឡង់ចេញទឹកហើយផ្នែកគាត់ហ្នឹងមើលអត់ឃើញទេបានតែទូលកសែងហើយមានអ្នកដឹកដៃបានតែអ្នកដឹកដៃតែពេលដល់គាត់មកដល់អាសនៈរបស់លោកតាសិនអូខុងហ្នឹងក៏មកមើលសិនមកសួរថាលោក
ខ្ញុំសួរគាត់ហ្នឹងណាសួរថាបងមានធុរៈអីពឹងពោលោកតាមើលអីរកអីគាត់ថាឲ្យជួយមើលគាត់បន្តិចមើលតើគាត់ហ្នឹងត្រូវអំពើគេអត់បាទឬក៏គាត់ហ្នឹងមូលហេតុអីចង់និយាយថាអញ្ចឹងណាគាត់ប្រាប់ថាគាត់ដើររកគ្រូមកច្រើនអ្នកហើយតែអត់កប់ទេអញ្ចឹងគាត់បានមកដល់លោកតាសិនអូខុងនេះក៏លោកតានេះក៏បានតាំងសមាធិមើលឲ្យគាត់អញ្ចឹងណាបាទបានមើលឲ្យគាត់អញ្ចឹងទៅក៏ប្រាប់ថាគាត់ត្រូវអំពើគេអូចាត្រូវអំពើរបស់ព្រាយណាបាទចាហ្នឹងគេហៅថាព្រាយអាបគាត់មកពីខាងណាវិញគាត់មកពីខាងព្រះសីហនុបាទចាគាត់ថាមកពីខាងព្រះសីហនុខាងកំពង់សោមព្រះសីហនុនោះហើយខ្ញុំជួយគាត់ហ្នឹងរយៈពេល3ថ្ងៃបាទចា3ថ្ងៃនេះខ្ញុំអត់មានឆ្នាំអីឲ្យគាត់ទេបាទមានតែធ្វើជាទឹកសោតជាបល័យដើម្បីដោះមន្តអាគមឲ្យគាត់ចឹងអញ្ចឹងធ្វើជាទឹកដើម្បីភ្លុំសោតបល័យធ្វើជាទឹកដើម្បីឲ្យគាត់នឹងផឹកបាទរយៈពេល3ថ្ងៃគត់គាត់មុខគាត់នឹងពីមើលអត់ឃើញរហូតភ្នែកឡើងប៉ាន់ប៉ាន់ពងមន់មើលអត់ឃើញនឹងបានន័យថាហើមចិត្តភ្នែកអស់ហើមឡើងលឹបអស់អាលីងហើមឡើងចេញទឹកបាទហើមនឹងកូនប្រុសរបស់គាត់នឹងកាន់ដៃអស់មកទេបាទចាដើរដូចយើងហើមអស់អញ្ចឹងដើរមួយអញ្ចឹងណាបាទអញ្ចឹងតែពេលដែលខ្ញុំព្យាបាលរយៈពេលតែ3ថ្ងៃមិនព្យាបាលអីទេយើងដោះមុនអាគមមកគាត់អឺធ្វើទឹកនឹងឲ្យគាត់ធ្វើទឹកមុននឹងឲ្យគាត់អញ្ចឹងទៅរយៈពេលតែ3ថ្ងៃគាត់ជាសះស្បើយបានទៅដល់ផ្ទះវិញអញ្ចឹងណាបាទមានអ្នកដឹងឮរឿងនឹងច្រើនហើយទេមានដឹងច្រើនចាតែសង្ឃឹមថាអ្នកដែលគាត់ដឹងសាច់រឿងនឹងអាចជួយខមមិនបច្ចៈតិចផងក៏ល្អដែរដើម្បីសរបច្ចៈឲ្យឃើញថាអ្វីដែលអ្នកគ្រូលើកឡើងហ្នឹងវាស្ថិតនៅក្នុងការពិតឬក៏យ៉ាងណាចាបាទចុះបន្តមកទៀតបទពិសោធន៍ដែលអ្នកគ្រូធ្លាប់មើលលោកតាធ្លាប់ជួបរឿងមួយទៀតបាទមានបងប្រុសម្នាក់គាត់ឈឺពេញរូបរាងកាយក៏ទាំងអស់អស់ពីឈឺក្បាលឈឺដៃឈឺជើងស៊ីឆ្កែក៏របស់បោតនិកអត់ឃើញគេហៅថាបោតនិកអត់ឃើញហ៎ពាក្យសាមញ្ញគេនិយាយថារបស់តនិកអត់ឃើញហ៎លេបថ្នាំបានតាមកលេបទៅធូរបានតាមបន្តិចហើយត្រឡប់មកវិញដូចដើមបាទចាហើយក៏មកជប់ខ្ញុំផ្ទាល់ក៏ខ្ញុំតាំងសមាធិមើលឲ្យគាត់ដូចជាអ្នកមុនមើលទៅគាត់ថាគាត់នឹងខុសកងម៉ាអូចាខុសកងម៉ាបាទអញ្ចឹងក៏ប្រាប់គាត់ថាបងអញតើតារៀបកងម៉ាបើអត់រៀបទេឈឺឆ្អឹងឆ្អែងនោះអត់បាត់ទេតែបើសិនជាបងរៀបបងគាត់ទៅថាឥឡូវខ្ញុំសុខចិត្តរៀបឲ្យតែខ្ញុំជាពីស្មោះនឹងទៅក៏លើកដៃខ្លួនឯងគាត់ថាឲ្យតែខ្ញុំជាពីស្មោះនឹងទៅឈឺឆ្អឹងឈឺឆ្អែងទាំងប្រមាណហ្នឹងឲ្យតែខ្ញុំជាខ្ញុំនឹងរៀបភ្លាមអញ្ចឹងគាត់ត្រឡប់ពីខ្ញុំទៅវិញបាទអញ្ចឹងគាត់សុំលេខទូរស័ព្ទពីខ្ញុំទៅណាបាទហើយគាត់ក៏ខ្ញុំប្រាប់ថារយៈពេល3ថ្ងៃបើសិនជាភ្លេចពាក្យសន្យាគឺត្រឡប់មកដូចធាតដើមបាទអញ្ចឹងក៏គាត់ចាំទុកណាបាទអញ្ចឹងតែពេលរយៈពេលដែលគាត់ចេញពីយើងហ្នឹងទៅរយៈពេល3ថ្ងៃគាត់បាត់ឈឺឆ្អឹងឆ្អែងនឹងទាំងអស់មែនប៉ុន្តែរយៈពេល3ថ្ងៃក្រោយគាត់ថាអង្គតាជាហើយបាទតាអង្គតាបានទឹកមុនលោកតាហើយអត់រៀបអត់រៀបកងម៉ាកាច់ឈឺលឹងមុនដើរលេងរួចអូអញ្ចឹងតោះតាតេអញ្ជើញខ្ញុំនឹងទៅដល់ផ្ទះរបស់គាត់បាទចាំតែគាត់ដើរអត់រួចមែនគាត់ដើរអត់រួចមែនវាស្ពឹកហើមមកដូចថាគេទុកឱកាសឲ្យមករកគ្រូហើយបាទតែពេលគ្រូប្រាប់ហើយគាត់អត់ធ្វើតាមបាទអញ្ចឹងទៅក៏គាត់តែឲ្យខ្ញុំឲ្យខ្ញុំនឹងចុះទៅរៀបផ្ទះគាត់ហ្នឹងកងម៉ារបស់គាត់នៅក
ាត់ថាអត់ហ៊ានប្រាប់ថាអញ្ជើញទេព្រោះតែគាត់វានៅឆ្ងាយបាទចាអញ្ចឹងខ្ញុំថាឆ្ងាយក៏ដោយឲ្យតាមឫសលោកនឹងជាខ្ញុំទៅដល់ណាក៏ខ្ញុំទៅដែរ24ខែក្រុងរបស់យើងហ្នឹងណាបាទចាអញ្ចឹងគាត់ថាអត់អីទេអញ្ចឹងគាត់ពឹងពាក់ដល់លោកតាសនុខុងចុះទៅជួយរៀបចំផ្ទះសំបែងរបស់គាត់មើលដីរបស់គាត់ព្រមទាំងកងម៉ាព្រមទាំងផ្ទះប្រភពព្រមទាំងលោកជំនាញផ្ទះព្រមទាំងមើលដីធ្វើជាភូមិទាំងអស់មកស្អាតផ្ទះគាត់មកកុំឲ្យខុសទៀតបាទចាខ្ញុំបានរៀបទៅរៀបដល់ផ្ទះគាត់ហើយក៏គាត់សុខសប្បាយទោះតែឥឡូវនឹងដែរហ្នឹងណាបាទអញ្ចឹងបានន័យថាពេលដែលអ្នកគ្រូអញ្ជើញទៅជួយរៀបចំអីហ្នឹងគឺគាត់បានជានីវិញធម្មតាជាតើតឥឡូវហ្នឹងបាទចាទេវថាបកាយអញ្ចឹងខ្ញុំមកអញ្ជើញទៅខាងស្រុកហ្នឹងម្ដងអត់អីទេទៅដល់ណាក៏ទៅបានដែរបាទតែមើលមានណាមានកម្រងទៅថតនៅហ្នឹងអញ្ជើញអ្នកគ្រូទៅជាមួយដែរអត់អីទេទៅដល់ណាក៏ទៅដែរប្រុសសង្ហាហៅហើយទៅមិនបានបាទអញ្ចឹងអ្នកគ្រូមានតែប៉ុណ្្នឹងឯណាចាចម្លែកឬក៏មានអីបន្ថែមទៀតទេអឺមានបាទអញ្ចឹងអឺបើសិនជាពុកម៉ែបងប្អូនមានចងល់ចង់ដឹងពីអ្វីចង់សួរពីអ្វីអាចសួរលោកតាបានឬក៏ចង់ជើងលោកតាទៅមើលដីជ័យភូមិបាទចាធ្វើមើលដីធ្វើផ្ទះឬក៏មើលការលក់ដូរបាទចាឬក៏រៀបចំកងម៉ាគ្រូបច្ចាយឬក៏ដោះអំពើផងដែរបាទចាជាពិសេសដោះអំពើអាប់ខ្មុកនឹងត្មងបាទពេលដែលចប់កម្មវិធីនេះខ្ញុំនឹងសូមជួបអ្នកគ្រូក្រៅផ្លូវការបន្តិចជាមួយក្រុមការងារដែលសារតែចំណុចខ្លះដែលអ្នកគ្រូលើកឡើងហ្នឹងវាហាក់បីដូចថាវាមានភាពតាក់ទាញខ្លះខ្លះណាចាបាទដូច្នេះកម្មវិធីយើងសូមអរគុណដល់អ្នកគ្រូខ្លាំងណាស់ដែលបានផ្ដល់កិត្តិយសក៏ដូចជាការចំណាយពេលវេលាអញ្ជើញចូលរួមក្នុងកម្មវិធីយើងខ្ញុំនេះបាទចាសូមអរគុណបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយហើយយើងខ្ញុំក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំពុងលៀងដឹកដល់គេហាក់ឋានភាពថ្មដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទប្រសិនបើលោកអ្នកមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំនឿផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការ Diamond Media មិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកមានផលិតផលឬក៏សេវាកម្មនានាចង់ផ្សព្វផ្សាយតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏អាចទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនួសសូមអរគុណសូមជម្រាបលា